កណាជាបឋមខ្ញុំកណាអាត្មាភាពអវិខេពកមុនលឿមសូមលំអត់លំអន់កាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈនៃព្រះជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំកណាគុណម្ចាស់វធារានុធារៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់នៅគ្រប់អារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើកក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃច័ន្ទ9កើតខែអាសត់ឆ្នាំកុលឯកស័កពុទ្ធសករាជ2563ដែលត្រូវនឹងថ្ងៃទី9ខែតុលាឆ្នាំ2019កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ7ស្ថានីយ៍វិទ្យុទាំង7មានទី1 Fresh FM 87.7 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3ទន្លេ FM 102.5 MHz សៀមរាបទី4សុខា FM 85.4.3 MHz តាកែវទី5 Set Poly FM 103 MHz កពតទី6 Om TV FM 93.7 MHz ត្បូងឃ្មុំនិងទី7 Inchel FM 93.7 MHz ខេត្តបន្ទាយមានជ័យណាក្រៅពីស្ថានីយ៍វិទ្យុទាំង7នេះយើងក៏ធ្វើការ live បន្តបន្ទាល់តាមបណ្ដាញសង្គមផងដែរគឺពេកផ្លូវការរបស់យើងគឺកម្មវិធីពោជ័យជីវិតណារាត្រីនេះវិលមកដល់ថ្ងៃច័ន្ទវិញរៀងស្រកអ្នកចូលមើលអត់សូវឃើញមានដែរណានឹងហើយខ្ញុំកណ្ដាលអាភិបដាក់ប្រធានបទនៅរាត្រីនេះឆ្លើយសំណួរបន្តសំណួរដែលញោមទូរស័ព្ទមកពីខាងត្បូងឃ្មុំម្សិលមិញហ្នឹងដោយនៅចុងម៉ោងទៅហើយបោបាច់តប៉ែឡែឡូតបែអូហូស្ទឹងចុះឡើងទៅវាទៅជាអត់ធន់បានសម្រេចនៅលើសំណួររបស់គាត់នឹងថាត្រូវឆ្លើយយ៉ាងម៉េចណាដើម្បីអស់សេចក្តីនឹងចំពោះសំណួរដែលតេកតងនឹងកថានយើងបានឆ្លើយរួចរាល់អស់ហើយហើយថ្ងៃហ្នឹងបានញោមនៅខាងតកែវនឹងក៏គាត់បានផ្ញើបច្ច័យដើម្បីមកចូលរួមកម្មវិធីយើងដែរអាត្មាដកបានហើយញោមនឹងឯង50000តកតងទៅនឹងសំណួរដែលញោមសួរពីម្សិលមិញនឹងឯងថាការកូនកដាលចូលវសារៀបមង្គលការឬក៏ភ្ជាប់ពាក្យមិនបានអីចឹងទៅវានាំឲ្យចង្រៃឬក៏វានាំឲ្យវាមានរឿងរាវច្រើនតកតងទៅនឹងទំនៀមទម្លាប់ប្រពៃណីនឹងឯងមិនមែនតែរឿងរៀបមង្គលការតែមួយមុខទេបើមែនទេទៅហើយញាតិញោមធ្លាប់ស្ដាប់ហ្នឹងក៏ដឹងច្រើនមាននៅរឿងប្រពៃណីផ្សេងទៀតតែទំនៀមទម្លាប់រៀបមង្គលការភ្ជាប់ពាក្យរៀបអាពាហ៍ពិពាហ៍កដាលចូលវស្សា3ខែហ្នឹងគឺចាស់ទុំបុរាណយើងពីដើមមកនឹងឯងគឺមិនអនុញ្ញាតទេមិនអនុញ្ញាតដោយខ្ញុំកណ្ដាលអាត្មាភាពលើកឡើងថាដោយយើងទៅកាច់តម្រុយចំណាំណាទៅកាច់តម្រុយចំណាំឃុំ
យើងកាប់មែកឈើដាក់ទម្លាក់ទៅក្នុងស្រះដើម្បីចំណាំថាត្រីឬស្រះហ្នឹងយើងបានរក្សាវាទុកហើយចាំពេលដែលទឹកខះទឹករីងឲ្យច្រើននៅសល់ទឹកតិចយើងទៅបងទៅនេសាទទៅបាច់ទឹកយកត្រីហ្នឹងនឹងដូចគ្នាក្នុងវស្សាបើទោះជារដូវកាលប្រជុំបិណ្ឌអីហ្នឹងនារីបរោះដែលទៅតែពេញវ័យពេញក្រមុំពេញកលោះដែលគេទៅជួបគ្នានៅតាមវត្តអារាមទៅនឹងកម្មវិធីកាន់បិណ្ឌជុំបិណ្ឌយកចង្ហាន់អីទៅប្រគេនលោកឃើញគ្នាកើតចិត្តប៉ែតតៃទៅគ្នាស្រឡាញ់គ្នាក៏គេនៅតែពយាពេលនឹងចូលស្ដីតដឹងឬក៏រៀបមង្គលការនឹងតលតែចាញ់វសាអញ្ចឹងតលចាញ់វសាហើយរឿងរឹតតែពិសេសទៅទៀតដោយសារចំនួនមុនដែលខ្ញុំកណាត់មកភាពថាមនុស្សយើងវាមានភាពខ្មែរយើងនោះមានភាពស្មោះត្រង់ច្រើនដោយស្មោះត្រង់ច្រើនបើទោះជាមានចិត្តប្រតិពត្តិទៅលើគ្នាទៅវិញទៅមកហើយការដែលប៉ះពាល់ខ្លួនប្រានគ្នាខូចខលនឹងគ្នាអីហ្នឹងគឺអត់មានតែម្ដងថាពិសេសមែនទេនៅក្នុងវសាហ្នឹងហ្មងក្នុងវសាបើទោះជាអ្នកទាំងពីរអ្នកនោះមានថាមានចំណងទៅរកគ្នាប្រព័ន្ធណាក៏ដោយតែពួកគេតែងតែខត់តែងតែឃុំក្រងនៅចំណងតណ្ហារបស់ខ្លួនហ្នឹងមិនអោយប្រព្រឹត្តកន្លងក្នុងជោវសាទេព្រោះថានៅពេលដែលប្រព្រឹត្តអ្វីមួយខុសក្នុងវសាក្នុង3ខែនឹងឯងច្រើនតែមានរឿងមិនប្រក្រតីកើតឡើងក្នុងភូមិឃុំតំបន់ដែលខ្លួនរស់នៅណាដោយស្រុកខ្ញុំកណ្ដាលសមាភិបដូចគ្នាបន្តិចថាមានអ្នកណាទៅបានគ្នាទៅខូចខិលគ្នាកដាលចូលវសាគឺដឹងថាអ្នកនោះត្រូវប្រឈមមុខធំក្នុងការវាយប្រហាររបស់សង្គមរបស់អ្នកស្រុកអ្នកភូមិជាពិសេសកដាលចូលវសានេះឯងគេថាវាចង្រៃហ្មងណាវាចង្រៃហើយហេតុអីបានថាចង្រៃវាធ្លាប់មានរឿងដែលចំណាំមកថាបើអ្នកដែលខូចខិលកដាលចូលវសាវាអាចទី1គ្រោះរាំងស្ងួតហ្នឹងវាចាយដនណាញោមវាចាយដនណាវាដល់ពេលចាយដនទៅចាស់ចំណាំបានអាចាយដនហ្នឹងឯងខូចខិលកដាលចូលភាសាហ្នឹងគឺគ្រោះរាំងស្ងួតកើតឡើងដល់អ្នកស្រុកអ្នកភូមិដែលធ្វើស្រូវធ្វើចម្ការនឹងស្រែហ្នឹងអត់បានផលគេនឹងប្រមូលផ្ដុំកំហុសទាំងឡាយទន្លាក់ទៅលើពីរអ្នកហ្នឹងទៅលើបរោះហើយនឹងស្ត្រីឬនារីនឹងឯងដែលខូចខលគ្នាក្នុងវសាហ្នឹងហើយដែលខ្ញុំកាលណានមកភាពលើកឡើងពីថ្ងៃមុនថាលាក់មិនផុតពីខ្មោចហ្នឹងលាក់មិនផុតពីខ្មោចនិយាយអីខូចខលអីវាត្រូវទៅខ្មោចហ្នឹងវាដឹងខ្មោចហ្នឹងដឹងហើយទៅធ្វើនៅនេះធ្វើនៅនោះទៅទី2ក្រោយពីការនិយាយអីហ្នឹងគឺថាបើស្រឡាញ់គ្នាមិនអាចចូលស្ដីទៅដឹងក្នុងវសាហ្នឹងបានទេវានាំឲ្យចង្រៃចង្រកអញ្ចឹងជាក់ស្ដែងដោយសារយើងមានអបប្រៃនេះអញ្ចឹងឯងត្រូវបានគេហាមឃាត់ទូទៅរហូតនៅតាមស្រុកស្រែតាមជនបទហ្នឹងគឺអត់គឺថាកម្រណាស់ខ្ញុំកាលណាស្មារតីតាំងពីតូចរហូតមកដល់ធំរហូតដល់ចាញ់មកដល់រៀននៅខេត្តហើយហ្នឹងមកខេត្តហើយម្ដងឆ្នាំ2007 2008អីទេដែលបានដែលឃើញអ្នកដែលរៀបការក្នុងវសាហ្នឹងហើយអ្នកខេតទេបាទដែលហ៊ានរៀបការអញ្ចឹងអ្នកខេតអ្នកត្រង់ទេ
បើថាអ្នកស្រុកស្រែជនបទយើងគឺអត់ហ៊ានទេអត់ហ៊ានរៀបការអត់ហ៊ានអីគ្នាកដាលចូលភាសានឹងទេវានាំឲ្យចង្រៃចង្រកឯណាដល់ធម្មជាតិដល់អីទី2អាចថាគ្រោះទុរភិកមួយទៀតដែរតែមានរឿងស្ងួតទេគឺទឹកជំនន់វិញចាវាមានរឿងចៃដន្យហើយរហូតដល់អាចនឹងអ្នកស្រុកអ្នកភូមិនឹងកើតហេតុអភូតហេតុណាមួយនទេបាញ់នេះនទេបាញ់នោះអីចឹងទៅថាគេប្រមូលកំហុសនឹងឯងទន្លាក់ទៅលើអ្នកពីរអ្នកដែលស្រឡាញ់គ្នាដែលការក្នុងចូលវាសាហ្នឹងដោយសារមានរឿងរ៉ាវទំនៀមទម្លាប់មកច្រើនរបៀបនេះភ្នាក់ងារអ្នកដែលធ្វើការកត់ចំណាំដែលខ្ញុំកណ្ដាលអាភិបឆ្លើយពីម្សិលមិញហ្នឹងគឺគ្រូទាយហោរាហ្នឹងគ្រូហោហ្នឹងដល់ហោរាគាត់ចំណាំអារឿងនឹងបានច្រើនហើយគាត់តែងយករឿងនឹងឯងទៅបង្កើតជាដើមចោមដើម្បីព្យាយាមទន្លាក់កំហុសទៅឲ្យបុគ្គលនោះថាជាបុគ្គលខូចបុគ្គលអាក្រក់ឬបុគ្គលមិនល្អបុគ្គលដែលកាលៈខណៃនៅក្នុងភូមិអញ្ចឹងទៅគ្នាចង់មិនចង់ណែចង់មិនចង់គឺត្រូវតែទទួលយកត្រូវតែទទួលយកបើគេចោតអស់មកភូមិហើយកំរងាយមានណាដែលហ៊ានជំទាស់អញ្ចឹងណាញោមហើយនារីក៏ដោយបរោះក៏ដោយអ្នកភូមិណាម្នាក់ក៏ដោយដែលហ៊ានធ្វើការបដិវត្តខ្លួនឲ្យរើផុតពីអ្នកដែលចោតប្រកាន់ឬក៏ប្រប័យនីរួមរិតបែបហ្នឹងយើងសរសើរយើងសរសើរគាត់ណាយើងសុំសរសើរភាពក្លាហានសេចក្តីក្លាហានរបស់គាត់ដែលគាត់ហ៊ានបដិវត្តខ្លួនមកឲ្យចាញ់ផុតពីកន្លែងហ្នឹងដូចខ្ញុំកាលណាស្មារតីបជាថាភិកច្រើនវាចាញ់ពីគ្រូទាយនឹងឯងនាំយើងទៅអូសកលាយើងទៅបង្កើតបានទៅជាគ្រោះអញ្ចេះគ្រោះអញ្ចោះទៅបើយើងនិយាយអស់ទៅថាញោមការក៏ដោយជួបពាក់ក៏ដោយកណ្ដាលចូលវាសាឬកណ្ដាលវាសាលោកកាន់វាសា3ខែនឹងវាអត់មានទឹះទាស់អីទេនេះចម្លើយដែលឆ្លើយមកតដល់រាត្រីនេះថាអត់មានទឹះទាស់អីទេវាអត់មានទើសទាស់អីទេក៏អត់មានចង្រៃចង្រកអីដែរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសុណខត្តังសុមៀងកលៀងសុបភាតังសហុតតังសុខណោសុមេហតោចសុយុទ្ធังប្រមចារៃសុកពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយដោយវាចាហើយនឹងចិត្តពេលនោះឯងឈ្មោះថាជាពេលដ៏ល្អទាំងអស់មានសុណខត្តังសុមៀងកលៀងជាមង្គលល្អសុណខត្តังជាអនខត្តឫកល្អសុភភាតังសហុតតังជាសុភភាតังជាពេលភ្លឺស្វាងល្អជាពេលនៃអរុនរះល្អជាខណៈល្អមិនឃើញល្អគឺដល់ពេលមនុស្សទាំងឡាយមនុស្សសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាហើយនឹងចិត្តគ្រោះទុរភិកដែលកើតឡើងដោយពេលនោះញាតិញោមឃើញយើងមានគ្រោះទុរភិករហូតមកដល់ឥឡូវនេះសឹងថារាល់តែឆ្នាំសិមរៀបយើងកំររនឹងលិចទឹកតែប្រមាណ4 5ឆ្នាំចុងក្រោយគឺមានទឹកចំនួនលិចអរលដល់ឆ្នាំឆ្នាំនេះដូចនៅគេហើយឆ្នាំនេះនៅប៉ុន្តែខេត្តដតីលិចទឹកទៀតហើយញោមចង់ចោតតែម៉េចចង់ចោតថាមកពីមានអ្នកស្រឡាញ់គ្នាអ្នកអីអីគ្នាកដាលចូលវាសានឹងឬក៏រៀបការភ្ជាប់ពាក្យនៅក្នុងវាសាបើញាតញោមចេះតែយកលេសរបៀបនេះគ្រូទាយចេះតែលើកលេសរបៀបនេះយកមកចោតមកទម្លាក់ទៅលើមនុស្សនេះគឺជាការខុសឆ្គងដ៏ធំហើយគ្រូទាយទាំងឡាយអើយញាតញោមតើមើលហេតុដែលនាំឲ្យយើងខ្វះទឹកតើមើលហេតុដែលនាំឲ្យយើងមានទឹកចំនួនខ្ញុំកណ្ដាលសមាភិបសាលើកឡើងណាកតាធំបំផុតយើងទៅរោប្រភពថាទឹកនឹងវាមកពីណាធ្វើម៉េចបានមានទឹកភ្លៀង
ហើយធ្វើអាម៉េចបានវាអត់ទឹកភ្លៀងហើយប្រភពនៃទឹកភ្លៀងមកពីណាញោមទៅតាមរកឲ្យឃើញកន្លែងហ្នឹងតាមរកឲ្យឃើញថាភ្លៀងហ្នឹងវាមកពីណាសិនបើញោមចង់ចោទថាហេមកពីពីរនាក់ហ្នឹងឯងទៅឆ្លាញ់គ្នាទៅរៀបមង្គលការកដាលវសាឃើញធ្វើឲ្យអត់មានទឹកភ្លៀងញោមដឹងថាភ្លៀងមកពីណាអត់ទឹកភ្លៀងហ្នឹងអ្ហ៎ដឹងថាទឹកភ្លៀងមកពីណាអត់រងងាយហ្នឹងសួរតែប៉ុណ្ណឹងអ្ហ៎ចម្លើយញោមភ័យច្រើនតាមមកពីលើមេឃហ្នឹងព្រោះអីចម្លើយរបៀបហ្នឹងខ្ញុំកណាសមាធិក៏ដឹងថាអញ្ចឹងដែរអង្កាលពីនៅក្មេងក្មេងនៅអីហ្នឹងគឺដឹងថាភ្លៀងចម្លើយហ្នឹងមកពីលើមេឃមកពីលើមេឃហ្នឹងហើយរួមទាំងរន្ទះបាញ់ទៅទៀតរន្ទះបាញ់ហ្នឹងឯងចម្លើយដែលញាតញោមស្រុកស្រែតាមភូមិឆ្លើយគឺមកពីអ្នកនោះនឹងឯងចង្រៃមនុស្សដែលត្រូវរន្ទះបាញ់គឺមនុស្សចង្រៃគេដូចនៅចម្រៀងប្រម៉ាញ់ថ្ងៃមុនក៏គាត់និយាយដល់ត្រូវបណ្ឌិតមើលអីសំទោសមានប្រម៉ាញ់ទេលខនបសាក់ហ្នឹងឯងគេនិយាយគេថានៅពេលដែលយើងព្រមយកនាងធ្វើជាភរិយាហើយយើងក៏សុំមើលនាងឲ្យអស់ចិត្តអស់ចង់សិនមើលពីឆ្វេងមើលពីស្ដាំមើលពីមុខពីក្រោយហើយមើលតាំងពីកភួនជើងកភួនអីចឹងទៅក្រែងលោមានកយ៉ៅហើយនិទះបាញ់ចេះទៅទៀតខ្លាញ់និទះបាញ់ដោយទាំងបដៃទៅទៀតគេជួស្ដីដឹងនាងណាអ្នកទូទៅនៅតាមស្រុកស្រែយើងក៏មានការប្រកាន់ជាប់មួយថាមានក្រយ៉ៅកភួនជើងនឹងនិទះបាញ់ទៅទៀតញាតញោមទៅរោប្រភពនៃនិទះបាញ់នោះឲ្យឃើញផងថាតើនិទះបាញ់នឹងវាកើតមកពីណាពីណាជារន្ទះហើយពីណាជាអ្នកកាន់អាវុធរន្ទះនឹងបាញ់ទៅរោគេរោឯងដូចយើងមានកំភ្លើងអញ្ចឹងណាកំភ្លើងបាញ់មិនមែនកំភ្លើងបាញ់ទេមនុស្សកាន់កំភ្លើងមនុស្សកាន់កំភ្លើងគឺមនុស្សចង់បាញ់សម្ដៅទៅអ្នកណាបាញ់ទៅអ្នកនោះទៅអានឹងមនុស្សអ្នកបាញ់ដល់ពេលរន្ទះបាញ់ចាឥឡូវមើលពីណាអ្នកកាន់រន្ទះញាតញោមមួយចំនួនក៏ដឹងបានដែរថាហេអ្នកកាន់រន្ទះគឺអាទិទេពរន្ទះអញ្ចឹងទៅទៀតអាទិទេពរន្ទះញាតញោមហ៎ហើយញោមក៏អាចនិយាយភាសាមួយទៀតបានថាហេភ្លៀងចង់ធ្លាក់ចុះមិនធ្លាក់ចុះគឺមកពីទេវតាដែលអ្នកកាន់ថងទឹកភ្លៀងនោះឃើញទៅអញ្ចឹងដោយសារមានរឿងព្រេងរឿងអីគេថតគេអប់រំមកអញ្ចឹងញោមចេះតាមរបៀបហ្នឹងញោមសាកពិចារណាមើលពិចារណាមើលហើយឲ្យតែរៀងភ្លៀងទៅបតោសអ្នកនេះបតោសអ្នកនោះអត់ភ្លៀងបតោសនេះបតោសអ្នកនោះថាមកពីប្រព្រឹត្តខុសចេះខុសចោះទៅតាមច្បាប់ធម្មជាតិធម្មអភិស័យអាការដែលទៅរោគគ្នាអាការដែលអីគ្នាហ្នឹងគឺជាច្បាប់ធម្មជាតិរបស់មនុស្សសត្វថាមនុស្សទៅវាបានរៀនពីគ្នាលួចមើលគ្នាខ្លះសួរគេសួរឯងតាមប្រប័យនេះចេះនិយាយគ្នាចុះបើសត្វនោះគេបានរៀនមកបណ្ណាវាដល់ពេលដល់ដំណាក់កាលវាចេះរោញីរោឈ្មោះវារត់រោគ្នាអញ្ចឹងតែវាមានចង្រៃអីវាទៅថាវាមានចង្រៃរឿងមួយនោះទេចង្រៃនឹងវាកើតចាញ់មកពីសុណខតាំងសុមៀងកលៀងនឹងឯងដល់ពេលដែលបសាទទាំងឡាយប្រឹតអាក្រក់ដោយកាយដោយវាចាចិត្តទៅវិញលែងសុខហើយម្ដងនេះទុកតុណខតាំងទុមៀងកលៀងវិញឃើញណាជាអពមង្គលវិញឃើញជាអពមង្គលជាមិនជាណខតឬទេជាអត់មានណខតឫកល្អទៅវិញញោមទាល់តែតាមតន់ថាឥឡូវបើញោមចង់បតោសចង់ចោតទៅការមិនធ្លាក់ទឹកភ្លៀងមកពីមនុស្សម្នាក់នោះញោមត្រូវតែតាមរោគប្រភពទឹកភ្លៀងឲ្យឃើញតរោគកលែងដែលភ្លៀងបង្អល់ចុះមកឲ្យឃើញថា
ចុះហេតុអីបានណែឯងមិនព្រមប្រលែងភ្លៀងមកតរោទេវតានឹងទៅរោគព្យាយាមធ្វើឲ្យជួបអាទេវតានឹងឲ្យបានមើលបើថាញោមមានការជឿជាក់ដាក់ទឹកចិត្តទៅលើថាទេវតាអ្នកប្រលែងទឹកភ្លៀងតែខ្ញុំកណ្ដាលសមាភិមិនដែរជឿអញ្ចឹងណាព្រោះខ្ញុំកណ្ដាលសមាភិមិនមានហេតុផលមានការរៀនសូត្រទៅតាមបែបវិទ្យាសាស្ត្រផ្សេងអញ្ចឹងទៅកម្មវិធីយើងតែងតែលើកឡើងរឿងនងតង់ពីយូមកហើយហើយអ្នកភូមិខ្ញុំកណ្ដាលសមាភិមិនផងឲ្យទៅនឹងចេះតែនិយាយរឿងកាប់ឈើនឹងឯងនិយាយរឿងកាប់ឈើញោមប្រភពទឹកភ្លៀងណាទឹកភ្លៀងនឹងឯងវាកើតចាញ់មកពីលបាយនៃទឹកសមុទ្រញាតិញោមកន្លែងហ្នឹងដឹងនិយាយថាម៉េចទៅណាប៉ុន្តែញាតិញោមព្យាយាមយល់ឬក៏ញាតិញោមមិនយល់ចាំមកសួរថាមកទូរស័ព្ទមកសួរផ្ទាល់ក៏បានចូលក្នុងកម្មវិធីហ្នឹងក៏បានខ្ញុំកណ្ដាលថាភាពអត់លើកតាមរឿងព្រេងទេបើញាតិញោមចេះច្រើនរឿងកាន់តែល្អរឿងព្រេងយើងមានណាតារឿងនៅក្នុងព្រហ្មញ្ញក្នុងពុទ្ធសាសនាក៏មានបត្រៃបដកលើកឡើងពីអីគេទេពឬទេវតាកាន់ទន្ទះហ្នឹងទន្ទះទឹកទន្ទះភ្លើងអីហ្នឹងតែខ្ញុំកណ្ដាលសមាភិមិនចាំថាបត្រៃបដកលេខប៉ុន្មានទេរដឹងថាស្របជួបប៉ុន្តែអ្នកវិទ្យាសាស្ត្រក៏អត់និយាយចុងទេអត់និយាយចុងទេភ្លៀងប្រភពនៃភ្លៀងនឹងឯងវាមកពីលបាយទឹកមកពីលបាយទឹកញោមយកពាក្យថាលបាយនឹងវាសាយភាយឡើងហ្នឹងហៅលបាយវាលបាយវាសាយភាយពេលដែលខ្យល់មកពីសមុទ្រខ្លាំងវាហួតវាស្មើនឹងពាក្យថាហួតឃើញញោមមានទឹកមួយពាងញោមឧទាហរណ៍ថាមានអត់ឧទាហរណ៍ថាទឹកមួយពាងទៅចោះញោមដាក់ទឹកមួយពាងហ្នឹងចោលកដាលវាលហើយញោមអាចគ្របទឹកនឹងឲ្យជិតក៏បានដែរញោមគ្របទឹកនឹងឲ្យជិតក៏បានដែរហើយញោមចាំកត់សម្គាល់ទឹកមួយពាងរបស់ញោមណាដែលមានពន្លឺព្រះអាទិត្យក្តៅរាល់តែថ្ងៃអញ្ចឹងទៅរយៈពេល1ឆ្នាំទឹកដែលពេញពាងព្រឹបរបស់ញោមនឹងមានការស្រកវាស្រកទៅណាវាស្រកទៅណាគឺវាលបាយវាហួតនឹងវាលបាយដល់ពេលទឹកសមុទ្រនឹងឯងវាលបាយវាហួតឡើងមកលើហួតឡើងមកលើហួតឡើងមកលើទៅលើអាកាសយើងហ្នឹងណាទៅលើអាកាសហ្នឹងឯងដែលបង្កទៅកើតជាពពកញាតិញោមពពកហ្នឹងឯងវាជាអាប់វាជាអាប់ពេលដែលញាតិញោមដែលធ្លាប់ទៅភ្នំបូកគោញាតិញោមដែលធ្លាប់ទៅភ្នំបូកគោហ្នឹងគឺពេលដែលជួបពពកមកប៉ះនឹងខ្លួនស្អីគឺជាអាប់ហ្នឹងវាតិចវាស្រឹបឃើញសើមតាមដៃយើងណាអាពពកហ្នឹងវាប្រភេទទឹកហ្នឹងឯងប្រភេទទឹកហ្នឹងឯងហើយរំភើបហើបបន្តិចទៅនិយាយដល់កន្លែងហ្នឹងហើយមានត្រីបមួយផ្លែនមួយបោះតង់នៅអរ៉ាល់នៅឡើងកំពូលភ្នំអរ៉ាល់ដោយសារនិយាយដល់ពពកអញ្ចឹងកំពូលភ្នំអរ៉ាល់ខ្ពស់ជាងគេស្រុកខ្មែរខ្ញុំកណ្ដាលសមាភិមហ្នឹងកំពុងតែរៀបគម្រោងទៅប្រហែលបន្តិចតែប៉ុណ្ណឹងទេនៅពេលពពកហ្នឹងអស់លបាយទឹកហ្នឹងវាសាយលបាយវាសាយភាយទៅលើវាចេះទៅតាមខ្យល់ទៅទៅដល់វាទៅដល់សៃតនហភាពមួយដែលមានកម្រិត0អង្សាឬក៏ក្រម0អង្សាក្រម0អង្សានៅពេលដែលមានកម្រិតក្រម0អង្សាទឹកលបាយទឹកដែលទៅនឹងឯងវាផ្ដុំគ្នាវាកកទៅជាផ្ទៀងទឹកកកទៅជាដុំទឹកកកទៅវាកកតាមកម្រិតវាមួយទៅកន្លែងនឹងទៀតខ្ញុំកណ្ដាលថាភាពបង្ហើបឲ្យញាតិញោមដឹងតិចញាតិញោមពេលដែលឃើញយន្តហោះនៅលើអាកាស
ពេលដោះទៅញាតិញោមឃើញដានវាតាមពីក្រោយហ្នឹងឃើញដានឃើញដានវាតាមពីក្រោយតកន្ទុយជាប់រហូតអត្មាសឹងថាប្រជាពលរដ្ឋខ្មែរយើងសួរគាត់ 90% គាត់ថាជាផ្សែងទៅទៀតទាំងខ្ញុំកណ្ដាលអាភិបនឹងឯងធ្លាប់យល់ថានោះគឺជាផ្សែងដែលយន់ហោះបើកទៅហើយយើងក៏ឆ្ងល់ទៅទៀតថាចេះហេតុអីបានយន់ហោះខ្លះយើងមើលឃើញហោះរំលងយើងហើយវាអត់មានផ្សែងយន់ហោះខ្លះវាមានផ្សែងយើងឯងឃើញយើងយល់អញ្ចឹងតែនឹងតាមការយល់របស់យើងដែលខ្ញុំកណ្ដាលអាភិបលើកឡើងថ្ងៃមុនថាកុំទៅតាមការយល់របស់យើងតែតាមការយល់របស់យើងនោះវាទៅតែពេញទៅវាលតែកាលអញ្ចឹងខ្ញុំកណ្ដាលអាភិបក៏ធ្លាប់និយាយគ្នាទៅគឺថាមានតែខ្លះអីអានឹងមកពីហោះរំលងប្រទេសណាមួយអញ្ចឹងគេបើកផ្សែងដើម្បីបង្ហាញពីការសុំផ្លូវទៅខ្លាចគេបាញ់ទម្លាក់ចេះទៅជាក់ស្ដែងរឿងទាំងអស់ហ្នឹងវាអត់មែនអញ្ចឹងទេហើយរឿងដែលថាមានផ្សែងតាមពីក្រោយយន្តហោះជួបគ្នាតដេតហ្នឹងក៏អត់មែនដែរនេះជាការយល់ច្រឡំជាការដែលមិនបានរៀនបានសូត្ររបស់យើងនឹងឯងដោយសារតែណាដោយសារតែតែយើងផុតពីដៃទៅ1គីឡូ2គីឡូដៃហ្នឹងសៃតនហភាពលើតិចណាស់ត្រជាក់ណាស់ហើយដល់អញ្ចឹងទៅពពកទាំងឡាយដល់លើកាន់តែខ្ពស់កាន់តែកកអាពពកដែលទៅទឹកដែលទៅនោះវាកកទៅជាទឹកវាកកទៅជាទឹកហើយយន្តហោះដែលបើកកាត់ពពកដែលមានកម្ពស់ពី10ទៅ20 30គីឡូពីដៃយន្តហោះដែលបើកដែលឃើញរបៀបហ្នឹងគឺពួកអាបើកកម្ពស់កម្រិតកម្ពស់ហ្មងដល់អញ្ចឹងទៅវាកាត់អាដុំទឹកកាត់អាប្រទៀងទឹកកកអាពពកដែលថាកកហ្នឹងឯងហើយធ្វើឲ្យឃើញដានធ្វើឲ្យឃើញដានហើយយើងនៅក្នុងគ្នានិយាយថាវាផ្សែងមានផ្សែងណាយន្តហោះគេមានបង្កើតឲ្យមានផ្សែងអញ្ចឹងទេដល់ពេលយើងឃើញដាននឹងឯងយើងថាផ្សែងទៅឃើញដល់ដានដល់សារវាបើកទៅអញ្ចឹងខ្ញុំកណ្ដាលអាភិបនៅពេលដែលនៅលើអាកាសវិញងាកទៅឲ្យមកចិញ្ចៀនខ្លួននឹងមើលទៅញោមមកវាដូចសត្វដូចសត្វពស់សត្វពស់ដែលមានចលនាថាសត្វនាគទៅចុះយើងមិនដែលឃើញនាគទៅមើលក្នុងសាច់រឿងអញ្ចឹងវាទៅអារលោកពពកផ្សែងនឹងឯងវាដូចរលោកដូចនាគទៅគឹមក៏ដែលយន់ហោះដែលប្រច្រាស់ពីយើងឬបដ້ອຍពីយើងដែលយើងឃើញដានវាអញ្ចឹងណាដោយសារតែអាយន្តហោះនឹងវាហោះខ្ពស់អញ្ចឹងហោះខ្ពស់វាចូលដល់អាពពកដែលញាតញោមដែលយើងពីមុននំគ្នានិយាយថាពពកស្អិតនោះពពកស្អិតនឹងពពកនឹងវាស្អិតមែនឯងទៅដល់នោះវាកកវាស្អិតមែននោះឯងអានឹងវាត្រូវហើយញាតញោមដឹងមិនទេពេលដែលខ្ញុំកណ្ដាលសមាភិបដល់លើខ្ញុំកណ្ដាលសមាភិបចេះតែអង្គុយមើលអាត្រៃវិស័យវាមានកញ្ចក់មួយនៅមុខមើលគ្រប់តំបន់មើលនៅក្រមផងមើលនៅលើផងមើលយន្តហោះបានខ្លួនផងព្រោះកាមេរ៉ាក្តាក់ទុយយន្តហោះមួយក៏ឲ្យយើងមើលខ្លួនយន្តហោះបានទាំងមូលហើយយើងហោះរំលងនៅតាណាក៏ឲ្យមើលយើងដល់ចម្ងាយប៉ុណ្ណាលបឿនយន្តហោះយើងប៉ុន្មានក៏ឲ្យមើលទាំងអស់ដល់ចឹងទៅសៃតនហភាពកលែងដែលយើងហោះជាទូទៅអត់មកនិយាយពីស្រុកខ្មែរយើងទៅថៃឬពីភ្នំពេញសៀមរាបភ្នំពេញជិតនឹងទេនិយាយទៅដល់អឺរ៉ុបទៅឆ្លងទ្វីបទៅគឺ60អត់ដក60អង្សាដក60អង្សាញាតិញោមមើលមើលដកសៃតនៈភភិបដក60អង្សាអត្មាប្រាប់ញាតិញោមដក60អង្សាបើភ្លាត់តែយន្តហោះយើងបែកកញ្ចក់ប្រឡោះណាមួយបែកកញ្ចក់ប្រឡោះណាមួយគឺជាតិកកនឹងចូលមកជាតិកកចូលមកហ្មងចុះដក60អង្សាយើងត្រឹម100អង្សាវាកកអសុំទោស0អង្សាកកអញ្ចឹងត្រឹមតែ10អីហ្នឹងគឺថាទឹកយើង10ដក10ដក10 20អីទឹកដែលដាក់បន្ទុកកកឲ្យទឹកធម្មតាដាក់ចូលទូទឹកកកដែលមានសៃតនហភាពដក10ដក20ហ្នឹងគឺកកហ្មងហើយទៅរំដល់លើទៀតអញ្ចឹង
គ្រាន់តែបើថាបែកបន្លោះណាមួយចូលមកអត់អុកស៊ីសែនហើយត្រូវដើមចាប់ដើមកកចូលនឹងព្រោះហុកដក60អង្សាដល់អញ្ចឹងឃើញនៅសីតុណ្ហភាពនឹងចង់និយាយថាពពកនៅជុំវិញពេលយើងហោះកាត់ទៅនឹងឯងគឺដានពពកនឹងឯងដែលធ្វើឲ្យយើងមើលឃើញញាតិញោមយល់នឹងថានឹងគឺជាអ្នកប្រសែងនោះអ្នកញោមអធិមាប្រហែលប៉ុណ្ណឹងសិនចាំជួបគ្នាពេលក្រោយរឿងនឹងទៀតចាំជជែកពេលក្រោយងាកមករឿងទឹកភ្លៀងនឹងឯងពេលដែលលបាយហួតចាញ់ពីសមុទ្រមកខ្ញុំកាលណាស់មកភាពធ្លាប់បញ្ជាក់ហើយនៅកោះកុងបានមួយភាសានៅកោះកុងមួយភាសា3ខែហ្នឹងគឺ90ថ្ងៃប្រហែលជា80ថ្ងៃភ្លៀងញាតិញោមសាក់ស្មៃគិតដែរមានអ្នកណាដល់មាត់សមុទ្រដែលភ្លៀងច្រើនបំផុតដោយសារវានៅជាប់នឹងមាត់សមុទ្រហេតុអីបាននៅជាប់មាត់សមុទ្រភ្លៀងច្រើនម៉េចថាភ្លៀងហ្នឹងទឹកហ្នឹងវានាំមកពីសមុទ្រហ្នឹងឯងបង្កើតទៅជាទឹកភ្លៀងញាតិញោមថាអេទឹកសមុទ្រប្រៃភ្លៀងមកសាបឃើញទៅអញ្ចឹងទៀតទឹកសមុទ្រប្រៃប៉ុន្តែទឹកភ្លៀងសាបហ្នឹងញាតិញោមត្រូវស្វែងយល់កន្លែងហ្នឹងទៀតកាលណាបលបាយមកវាលបាយវាលបាយវាហួតឡើងមកហ្នឹងទឹកហ្នឹងឯងវាទៅជាការចម្រោះដោយខ្លួនវាថាចម្រោះចុះដោយស្វ័យប្រវត្តិអាទឹកអាប្រៃហ្នឹងវាមកទេញោមថាដូចគេធ្វើស្រែអំបិលដូចគេធ្វើស្រែអំបិលគេធ្វើម៉េចគេយកទឹកសមុទ្រហ្នឹងឯងមកបរហូចូលក្នុងវាលស្រែគេធ្វើភ្លឺបាត់ដូចយើងធ្វើស្រែស្រៅអញ្ចឹងគេទុកឲ្យវាហួតបាត់ទៅនៅពេលទឹកហ្នឹងវាចេះតែហួតទៅវាសល់តែជាតិប្រៃទេអាទឹកអាជាតិមិនប្រៃហ្នឹងវាហួតបាត់ទៅអាត្មាសឹងតែបញ្ជាក់ប្រាប់ញោមសារថ្មីដូចដែលញោមដាំបាយដូចញោមសឡហើយញោមយកគម្របទៅគ្របខណៈពេលដែលទឹកពុះក្រក់ខណៈពេលដែលបាយយើងឆ្អិនហើយយើងទៅបើកគម្របហ្វឹបហើយញោមព្យាយាមយកទឹកដោះជាប់នឹងគ្របនឯងយកអីមកត្រងទឹកហ្នឹងមើលយកអីមកត្រងទឹកហ្នឹងពេលដែលញោមត្រងទឹកហ្នឹងណាទឹកហ្នឹងគេហៅទឹកសុទ្ធទឹកសុទ្ធហើយទឹកហ្នឹងគឺសុទ្ធអត់មានក្លិនអត់មានរសជាតិទឹកយើងទាំងឡាយទូទៅមានក្លិនមានរសជាតិប៉ុន្តែទឹកសុទ្ធមិនមែនទឹកបរិសុទ្ធដែលយើងដាក់តាមដបហ្នឹងមានសុទ្ធទេអាហ្នឹងទឹកលាយផ្សេងទៀតប៉ុន្តែទឹកសុទ្ធហ្នឹងឯងគឺបើកពេលគម្របបាយហ្នឹងញោមរកអីត្រងមកគឺញោមនឹងបានទឹកសុទ្ធនៅកន្លែងហ្នឹងអត់មានក្លិនអត់មានរសជាតិគេហៅថាទឹកសុទ្ធអារបាយទឹកដែលរបាយចាញ់ពីសមុទ្រទៅដូចគ្នាទឹកដែលញោមសឡឬដាំពូក្រក់បើកករោបខ្សៀវករោបអីមកហ្នឹងគឺមានដក់នៅជាប់នឹងករោបហ្នឹងអាដក់នៅជាប់នឹងករោបហ្នឹងឯងគឺទឹកវាកំពុងតែហួតឡើងទៅវាកំពុងតែរបាយទៅអាហ្នឹងគឺវាសុទ្ធឃើញណាវាអត់មានក្លិនមានរសជាតិហើយមិនបំប្រមនៅក្នុងឆ្នាំងបំប្រមនៅក្នុងខ្សៀវវានៅជាប់នឹងករោបធ្វើអីវារបាយទៅទាល់តែញាតញោមនឹងឯងរៀនស្វែងយល់អញ្ចឹងចឹងផងកុំទៅជឿបកាប់មុខបកាប់គូតអីពេកអារឿងហ្នឹងតែបកាប់មុខបកាប់ខ្នងពេកហ្នឹងនិយាយមិនក៏មិនអាចជ្រាបចូលទៅក្នុងខួររបស់ញាតិញោមដែរបើញាតិញោមជាយាមធាក់ចោលនៅអ្វីដែលយើងផ្ដាល់អោយហ្នឹងដល់ពេលមកដល់ភ្លៀងទៅវិញទី1នៅមាត់សមុទ្រហ្នឹងអោយតែមាត់សមុទ្រខេតណាក៏ដោយប្រទេសណាក៏ដោយជាប់មាត់សមុទ្រគឺភ្លៀងច្រើនជាងគេដោយសារហេតុថាមាត់សមុទ្រទឹកវាទឹកភ្លៀងវានាំមកពីសមុទ្រតាមខ្យល់មកនឹងឯងទី2តំបន់ណាដែលមានព្រៃច្រើនជាងគេតំបន់ណាដែលមានព្រៃឈើច្រើនជាងគេព្រៃឈើហើយនឹងភ្នំច្រើនជាងគេតំបន់នោះភ្លៀងច្រើនជាងគេទៀតហេតុកន្លែងហ្នឹងគឺត្រង់ថាពពកញោមអាពពកដែលខ្ញុំកណ្ដាលសមាភិកកំពុងបញ្យល់ប្រាប់ញាតញោមថាអានុងឯងវាជាទឹកភ្លៀងអាពពកនឹងឯងវាជាទឹកភ្លៀងវាគ្មានប្អែនប្រព្រំទេវតាណាប្រលែងមកដល់ពេលវាមានព្រៃឈើវាមានភ្នំពពកដែលហោះមកព្រៃឈើនឹងគឺជាបវរកញ្ញាដ៏ស្រស់ស្អាតដែលតាកពពកនឹងឯងបវរកញ្ញាដ៏ល្អដែលតាកអាកន្លោះទឹកភ្លៀងនឹងឯងពេលដែលមកដល់
ជាប់នឹងព្រៃឈើហ្នឹងគឺត្រូវបង្អភ្លៀងចូលមកដោយសារព្រៃឈើព្រៃភ្នំនឹងឯងវាទាកនៅទឹកភ្លៀងវាទាកទៅវាត្រូវបង្អចុះមកទី2អញ្ចឹងទី3ញាតិញោមកត់សង្កល់តើភ្លៀងវាកើតឡើងនៅពេលណាភ្លៀងហ่ะវាកើតឡើងនៅពេលណាគឺជា galosic តតភាពតកៈ logic នឹងតកៈជាក់ស្ដែងបំផុតនៅពេលដែលសម្ពាធបរិយាកាសខ្ពស់ញាតិញោមកាលណាបើនិយាយសម្ពាធបរិយាកាសខ្ពស់តែថាវាទៅឆ្ងាយមែនទេអាខ្ពស់នឹងវាធ្លាក់មកទៀតសម្ពាធវាខ្លាំងខ្លាំងហើយសម្ពាធខ្ពស់សម្ពាធនៅបរិយាកាសពោះអានឹងគេថា atmosphere pressure សម្ពាធនៅអាបរិយាកាសក្នុងខ្លាំងគឺតែងតែបង្អបង្កើតទៅជាភ្លៀងឃើញណាពេលដែលភ្លៀងដែលហៅថាសម្ពាធបរិយាកាសញាតិញោមឃើញរាល់ភ្លៀងធ្លាក់មកទាំងតូចទាំងធំជាផ្សេងភ្លៀងខ្លាំងខ្លាំងទៅពពកវានៅឯណាគឺវាតែងតែធ្លាក់មកទៀបបំផុតពពកនឹងវាតែងតែធ្លាក់មកកឹបនឹងដៃនឹងឯងដោយសារវាពពករៀងធ្លាក់មកជិតនឹងឯងវាគេហៅថាសម្ពាធខ្ពស់នាំឲ្យបង្កើតបានទៅជាទឹកភ្លៀងធ្លាក់ចុះមកវាអញ្ចេះយល់ទេប៉ុណ្ណឹងហើយអត់មានមកពីនារីមកពីបរោះនឹងឯងទៅស្រឡាញ់គ្នាកដាលចូលភាសាមកពីនារីបរោះនឹងឯងនាំគ្នាទៅរៀបការទៅជួបពាក្យកដាលចូលភាសាអត់ចឹងទេហើយញោមស្វែងយល់ផងទៅក៏មិនឈឺកពេកចឹងមកទៅហើយមួយទៀតអន្ទះបាញ់រឿងផ្ទះបាញ់ញាតិញោមតន្លប់មួយទៀតខ្ញុំកាលណាស់មកភាពធ្លាប់លើកឡើងហើយដូនតាខ្មែរយើងឲ្យតែផ្ទះបាញ់នៅកន្លែងណាគេតែងតែចោតប្រកាន់គេតែងតែលើកទោសទោះតលាក់កំហុសទៅលើការផ្ទះបាញ់នឹងឯងវាជារឿងចង្រៃវាជារឿងចង្រៃឧទាហរណ៍ដូចជានៅសតវត្សទី12ចុងសតវត្សទី12រាជការរបស់ព្រះបាទជ័យវរ្ម័នទី7យើងដើមសតវត្សទី12ព្រះបាទសូរិយវរ្ម័នទី2ហើយនឹងចុងសតវត្សទី12ក្នុងចន្លោះ100ឆ្នាំហ្នឹងរហូតដល់ដើមសតវត្សទី13ហ្នឹងព្រះបាទជ័យវរ្ម័នទី7រាជការព្រះអង្គចាប់ដើមសាងនៅសេនាប្រហោះជាច្រើនធ្វើជាពិសេសផ្សាតដើម្បីឧទ្ទិសទៅកាន់សាសនាខ្លះទៅកាន់មេត្តាបៃតាខ្លះទៅកាន់អ្នកមានគុណដើម្បីរំលឹករឿងផ្សេងៗធ្វើមទីពេតធ្វើអីចឹងទៅនៅក្នុងចំណោមស្ថាបត្យកម្មនៅក្នុងចំណោមផ្សារទាំងឡាយគេនិយាយអាស្ថាបត្យកម្មញោមដឹងស្អីទៀតសំណង់ដែលសាងសង់មកហ្នឹងអាគេផ្សារទាំងឡាយហ្នឹងមានផ្សារមួយត្រូវបានរន្ទះបាញ់ផ្សារមួយគឺត្រូវបានរន្ទះបាញ់ខណៈដែលការសាងសង់នឹងឯងចិត្តនឹងហើយអានឹងតាមការសន្និដ្ឋានរបស់អ្នកប្រវត្តិវិទូរបស់អ្នកប្រវត្តិសាស្ត្រហ្នឹងគឺប្រាសាទតកែវប្រាសាទតកែវមិនអ្នកតកែវទេប្រាសាទតកែវនៅវងតូចប្រាសាទតកែវដោយប្រាសាទហ្នឹងមានកម្ពស់ខ្ពស់ហ่ะប៉ុន្តែអត់មានរូបចម្លាក់អីមួយដែលគេអាចសន្និដ្ឋានបានថាដោយសារសាងសង់មិនទាន់ហើយនឹងឯងមានស្លាកស្នាមលើមកទៅបាញ់ដល់ទៅបាញ់អញ្ចឹងគេទុកចោលគេផ្អាកចោលទៅគេចាត់ទុកថាកន្លែងហ្នឹងចង្រៃមិនមែនជាជ័យភូមិអីអញ្ចឹងទៅប្រាសាទអង្គរវត្តយើងគេដាក់ដែកស្រូបផ្ទះនៅខាងលើអត់ម៉ាននិយាយប្រាប់ឲ្យញាតិញោមមែនប្រាសាទអង្គរប្រាសាទអង្គរវត្តទេអាគារធំធំទាំងឡាយដែលធ្វើឡើងទាំងស្រុកយើងស្រុកគេប្រាសាទបុរាណយើងមួយចំនួនសិតតែមានឧបករណ៍ស្រូបផ្ទះញាតិញោមអត់យល់កន្លែងនឹងទេញាតិញោមយើងភ័យច្រើន
នៅពេលសង្គ្រាមលោកលើកទី1ជប៉ុនបារាំងចាប់ផ្ដើមផលិតបានយន្តហោះដើម្បីធ្វើសង្គ្រាមអង់គ្លេសដូចគ្នាពេលដែលនាំគ្នាចាប់ផ្ដើមយកយន្តហោះបញ្ជូនយន្តហោះទៅបាញ់ជាពិសេសដូចជានៅសង្គ្រាមលោកនោះលើកទី1លេខ2ទី2ចាំទៅចង់វាយប្រហារបដាច់នៅកោះជប៉ុនហ្នឹងនៅទ្វីបជប៉ុនហ្នឹងប៉ុន្តែនៅពេលដែលចាញ់យន្តហោះទៅសំអភិស្រ័យកន្លែងហ្នឹងមិនដឹងថាចាញ់ពីជប៉ុនដឹងចាញ់ពីខាងក្រៅជប៉ុនទៅជប៉ុនវិញទេអត់តឡើងដល់លើអាកាសគឺយន្តហោះបាត់ដល់លើអាកាសគឺយន្តហោះបាត់ញ៉ាំយប់ដឹងមូលហេតុអីទេព្រោះយន្តហោះហ្នឹងវាជាដែកហើយរឿងដែកនឹងឯងវាស្រូបលឿនណាស់គេហៅចរន្តរន្ទះណាស់ញោមរន្ទះណាស់អាម៉ាចង់និយាយពីរន្ទះម្ដងទី2មាញ់ទី1និយាយរឿងភ្លៀងណាទី2និយាយរឿងរន្ទះរន្ទះនឹងឯងវាស្រូបបំផុតគឺចរន្តដែករន្ទះហ្នឹងវាមានជាស្អីទេគឺជាចរន្តភ្លើងរន្ទះណាណាដោយសារម៉ាស់ហើយនឹងភ្លើងវាប៉ះគ្នាពេលដែលពពកប៉ះទង្គិចគ្នាដែលមានធាតុម៉ាស់ធាតុភ្លើងប៉ះគ្នាធាតុភ្លើងពពកហ្នឹងហើយហើយធាតុម៉ាស់ដៃដែលស្រូបដែលប៉ះគ្នាគឺវាស្រូបទៅអញ្ចឹងរន្ទះត្រូវយល់ពីរឿងរន្ទះហ្នឹងទៀតហើយនៅពេលដែលសម្ពាធបរិយាកាសខ្ពស់ម៉ាញ់នៅខ្ញុំកណ្ដាលសមាភិបញ្ជាក់ណាសម្ពាធបរិយាកាសខ្ពស់ម៉ាញ់ហ្នឹងឯងរបស់ណាដែលនៅចិត្តជាងគេគឺអត្តភាពខ្ពស់ក្នុងការទទួលរងនៃការរន្ទះបាញ់អន្ទះបាញ់ហ្នឹងឯងមិនមានណាមកបាញ់ទេគឺវាស្រូបវាស្រូបអះវាស្រូបឧទាហរណ៍ចរន្តភ្លើងអគិសនីយើងកំពុងតែដាក់អញ្ចឹងទៅម៉ាស់ហើយដំបូកវាប៉ះគ្នាអញ្ចឹងយើងស្រូបវាយើងដាក់ដល់គ្នាដាក់ជិតគ្នាអញ្ចឹងមិនស្រូបគ្នាជ្រៀតដូចញោមម៉ូតូយើងថាម៉ូតូយើងធាក់អត់ឆេះម៉ូតូយើងធាក់អត់ឆេះយើងយកអាខ្សែដែលដោតជាប់នឹងប៊ូស៊ីឥឡូវហ្នឹងផែគេមិនសើមកគេដោតជាប់ប៊ូស៊ីអញ្ចឹងទៅដើម្បីឲ្យវាឆ្លងចរន្តម៉ូតូខ្លះចំនួនមុនអេចំនួនមុនវាមិនដល់ចំនួនដែលខ្មែរយើងបង្កើតបានពួកអាមុនម៉ាឡេតអីហ្នឹងទេអាក្រយហើយហ្នឹងណាជប៉ុនយើងជាអាហុងដាហើយហ្នឹងពួកអាចំនួនក្រយអាកប់អាចិតអាទុំព្រីងអាព្រីងទុំអីគេហ្នឹងអញ្ចឹងយើងមិនបាច់ដាក់ខ្សែហ្នឹងឲ្យដល់គ្នានឹងក្បាលរបស់ប៊ូស៊ីហ្នឹងទេយើងដាក់ចន្លោះគ្នាសឹងថា2 3ធ្នាប់ណាពេលដែលយើងឆេះបញ្ឆេះឬធាក់ទៅខ្សែភ្លើងហ្នឹងឯងវាឌូតទៅរោក្បាលប៊ូស៊ីហ្នឹងធាក់ប៉ាំងទ្រុទ្រុទ្រុចូលទៅប៉ាំងទ្រុទ្រុទ្រុចូលទៅបើសិនណាខ្សែភ្លើងឬភ្លើងវារត់អោយមកខ្លាំងគឺចាប់ដើមម៉ូតូយើងឆេះហ្មងរហូតអ្នកខ្លះមិនចាំបាច់ដាក់ចូលគ្នាជាប់ផងគេដាក់ចន្លោះពីធ្នាប់អីហ្នឹងទៅគេចង់ខ្សែភ្ជាប់ហ្នឹងគឺជិះធំបានទៀតមិនបាច់ដាក់ខ្សែជាប់គ្នាហើយដល់ពេលជិះភ្លើងតគ្នារហូតទៀតអាហ្នឹងហៅចរន្តវាស្រូបអញ្ចឹងអាកន្លែងនោះអាព្រុងជិះបើយើងដាក់ដៃជិះនោះក៏វាស្រូបដៃយើងដែរវាស្រូបហើយវាឆក់ហ្នឹងវាស្រូបដល់ពេលអញ្ចឹងញាតិញោមនឹងឯងដែលចេះតែមានជំនឿមកហ្នឹងថានទះបាញ់ថាភ្លៀងបើមានដែកមានទូរស័ព្ទគ្រឿងអេលិចត្រូនិកនៅជាប់នឹងខ្លួនយើងញឹកញាប់បំផុតគឺនឹងហើយសម្ពាធបរិយាកាសទៀបកន្លែងណាគឺកន្លែងនឹងជាពិសេសដើមឈើដើមអីដើមឈើណាដែលរៀងខ្ពស់ឃើញសាបាញ់ដើមថ្នោតទេដោយសារពេលដែលសម្ពាធខ្ពស់ដើមថ្នោតនឹងវាច្រើនតែខ្ពស់ជាងគេអញ្ចឹងស្រូបជាប់ហ្នឹងមិនបាញ់ទៅគឺវាស្រូបវាឆក់យកទៅមិនតែស្រូបស្រូបនឹងដូចដែកស្រូបហើយយើងមិនយករាវរោជុលរោស្អីដែកនៅជិតជិតនោះយើងមិនរាវរោវាបាត់ដាក់ដែកស្រូបពឹបកន្លែងនឹងទៅអាដែកណាដែលនៅជិតជាងគេជិតដែកស្រូបជាងគេអានោះវាប្រកាសលោតមកចូលមុនគេហើយវាស្រូបយន់នឹងមុនគេរបៀបផ្ទះបាញ់គឺវាស្រូបអញ្ចឹងណាញោមវាស្រូបអញ្ចឹងមិនមែនមានណាមកបាញ់មកស្អីទេ
ទាល់តែញាតិញោមអាចយល់របៀបនឹងបានទើបញាតិញោមអាចឆ្លាស់អំពីប្របីនេះរួមរិតដែលចេះតែលើកំហុសដាក់នៅនេះលើកំហុសដាក់នៅនោះមិនមែនជារឿងអញ្ចឹងទេអ្នកផ្សារអ្នកក្រុងគេការកូនគេអីកដាលតែចូលផ្សារនឹងឯងដែលគេការដបងហ្នឹងខ្ញុំកណ្ដាលសមាភិបចាំបានហ្នឹងកូនមួយហ្នឹងសួរដែរកាលនោះដោយសារ2003 2004អីឃើញគាត់កែ2005 2006ហ្នឹងសួរញោមថាម៉េចគាត់ដកការកដាលចូលផ្សារអញ្ចឹងគាត់ជាមនុស្សប្របីនេះនិយមដែរទេចំនួនហ្នឹងក៏អត់ទាន់ណាស់ឆ្លាស់ខ្លាំងដែរគាត់ថាគាត់ក៏អត់មានជំរឿសដែរបើមិនការពេលនេះទេបើទុកចាំចាញ់ផ្សារមួយខែពីរទៀតហ្នឹងកូនគាត់ពោះកាន់តែធំមិនដឹងហ៎ម៉េចទុកបន្តិចទៀតកូនពោះធំតែ3ខែពោះកាន់តែធំបបាក់ទៅទៀត3 4ខែអញ្ចឹងទៅហេហ្នឹងនិយាយតាមគាត់គាត់និយាយចឹងហើយសរុបឆ្លើយសំណួរញោមជិត1ម៉ោងទៀតគាត់ថាសំណួរញោមហ្នឹងអត់មានចង្រៃចង្រកអីចំពោះរឿងហ្នឹងទេអាត្មាឆ្លើយឲ្យដាច់ម៉ាត់អញ្ចឹងទៅចង់ការក្នុងជួបភាសាក៏បានចាញ់ភាសាក៏បានប៉ុន្តែបញ្ជាក់ថាបើយើងរៀបការក្នុងជួបភាសានេះឯងជាពេលវេលាដែលប្រជាពលរដ្ឋយើងនេះមានផលវិបាកច្រើនមានផលវិបាកណាស់មិនសៅអំណោយផលទេទីមួយតេតងអាកាសធាតុវាអសារភ្លៀងបកគោអញ្ចឹងទៅនៅតាមស្រុកស្រែផងដីប្រប្រិប្រប្រក់សពគ្រប់បែបយ៉ាងយើងការកូនម្ដងម្ដងគោលគោលដៅធំរបស់គេអាត្មាថាណាគឺគេហៅភ្ញៀវគេហៅភ្ញៀវមកស៊ីកាហ្នឹងហើយដល់ពេលវាភ្លៀងបកោផងហើយដៃប្រប្រិចប្រក់ផងភ្ញៀវឲ្យសបុតបនលមោមងឈិលមកឲ្យធៀបកាលមោមងឈិលមកឃើញណាវាខានអញ្ចឹងតោះដើម្បីឲ្យវារួចឆ្លាស់ពាក្យនឹងមួយបង្កើតពាក្យមួយថាកាជួបពាក្យកដាលជួបផ្សារម្បាននេះវាចង្រៃវាចង្រៃនឹងឲ្យផ្លូវនៅវាមិនល្អដៃនឹងក៏វាមិនល្អប្រប្រិចប្រក់សលៀកនៅសំលៀកពាក្យល្អល្អចូលទៅណាសំលៀកនៅសំលៀកសំលៀកបំពាក់ល្អល្អចូលទៅវាប្រឡាក់ប្រឡូសំលៀកបំពាក់នឹងទៅទៀតមិនឃើញនៅឃើញវាអញ្ចឹងហើយវាយ៉ាងไรហ៎វាយ៉ាងไรចង្រៃកន្លែងនឹងតាជិះរងងាយផងគេមានម៉ូតូមានអីថ្មីថ្មងជិះទៅវាប្រឡាក់ទាំងម៉ូតូប្រឡាក់ទាំងអីទៀតវាចង្រៃមែនតែមិនចង្រៃមកពីពីនេះនោះទេចង្រៃមកពីចំអាខែចូលវសាខំចំខែវសាខែអីនឹងទី2រវល់ការងារដៅកាលគេធ្វើស្រែធ្វើចង្ការវភ្លៀងវាធ្លាក់មកពេលវេលាអ្នកស្រុករវល់ច្រើនឯងនឹងលបលយោលបលកាច់អីនាំគ្នាមកការឯងនោះរវល់ចង់ងាប់រោលុយក៏មិនទាន់បានព្រោះដំណាំទាន់អោយផលអើអញ្ចឹងមកតើហ្នឹងចង្រៃដែរចង្រៃវាមកពីអញ្ចឹងស្របសេចក្តីបើថាអោយចង្រៃទៅតាមការលើកឡើងរបស់ញាតិញោមទាំងឡាយយល់មកពីប្របីនេះអញ្ចឹងមិនមែនទេនឹងគឺជាការអាកាត់របស់កម្មវិធីពុជ័យជីវិតអ្នកណាមិនសុខចិត្តចូលមកជំទាស់បានស្វាគមន៍ជានិច្ចចឹងចំណុចទី1ទៀតខ្ញុំកណ្ដាលសមាភិបមិនមានអ្នកទូរស័ព្ទចូលមកបើថាញោមចង់ចូលមកស្មានទទួលម្នាក់ឬពីរនាក់ហើយមួយទៀតខ្ញុំកណ្ដាលសមាភិបចង់និយាយអំពីការធ្វើបដិវត្តនៃប្របីនេះដែលចាប់ដើមពីខាងដើមបន្តិចហ្នឹងណាញាតិញោមណាការប្រជាពលរដ្ឋយើងខ្មែរយើងណាមិនមែនមានមិនមែនខ្វះអ្នកបដិវត្តប្របីនេះទេកន្លងមកហ្នឹងគឺថាមានណាជាពិសេសទៅទៀតរឿងទុំទាវនឹងតែម្ដងជាពិសេសគឺនាងទាវនឹងហ្មងញាតិញោមមើលរឿងទាវមួយហើយពិតគិតពិចារណាឲ្យច្បាស់មើលរឿងច្បាប់ស្រីណាច្បាប់ស្រីនឹងសរសេរដោយព្រះអង្គចាស់ដួងព្រះអង្គដួងចំនួននោះមកហើយយើងតែញោមអនុវត្តតាមប៉ុន្តែ
រឿងវិន័យព្រះសង្ឃគឺជាការអជាការបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធ2500ឆ្នាំមុនបើយើងងាកទៅមើលវិន័យព្រះសង្ឃហើយនឹងច្បាប់ស្រ័យយើងនិយាយអស់កន្លែងហ្នឹងញាតិញោមហ៎វិន័យព្រះសង្ឃមានការតឹងតែងជាងច្បាប់ស្រ័យខ្លាំងណាស់ច្បាប់ទាហានក៏មានការតឹងរឹងដែរប៉ុន្តែវិន័យព្រះសង្ឃនៅតែតឹងតែងជាងច្បាប់ទាហានទៅទៀតដែលកន្លែងហ្នឹងឯងដែលបញ្ជាក់ឲ្យឃើញថាណាបញ្ជាក់ឲ្យឃើញថាព្រះសង្ឃយើងគឺមានវិន័យមានភាពរំទុំស្គាត់ស្គមសង្វរៈសំរួមនឹងជាងទាំងទាហានទៅទៀតជាងនារីស្រីទៅទៀតវាខ្លាំងជាងនឹងទៅទៀតណាប៉ុន្តែនៅក្នុងសាច់រឿងទាវទុំមួយនេះហេតុអីក៏មានរឿងកើតឡើងរវាងនារីដែលជាអ្នកត្រូវសំរួមត្រូវកាន់តដោយច្បាប់ស្ត្រីហើយនឹងលោកដែលជាអ្នកពោពេញតដោយការសំរួមចុះនៅក្នុងព្រះវិន័យទៅវិញជាងសាក់គិតមើលក្នុងសាច់រឿងមួយហ្នឹងហេតុអីបានរឿងនឹងកើតឡើងប៉ុណ្ណឹងហើយពីរអ្នកនឹងនាំគ្នាបដូរបដាច់ធ្វើការបដិវត្តរៀងខ្លួនទុំធ្វើការបដិវត្តប្រឆាំងជំទាស់ជាមួយនឹងគ្រូរបស់ខ្លួននឹងគ្រូរបស់ខ្លួនដែលប្រាប់ថាសឹកមិនទាន់បានទេឃើញណាដល់ពេលទៀវនោះចំប្រឆាំងនឹងម្ដាយរបស់ខ្លួនដែលមិនចង់ឲ្យរៀបការជាមួយទុំព្រោះទុំនឹងក្រលាហេមលាហាមអីចឹងទៅឲ្យទៅរៀបការជាមួយកូនស្ដេចក្រាញ់នោះអជូនអីណាជើងអីគេណាអជូនមើលងួនអីទេមួយណាកូនមួយណាអើទេពីរនាក់ហ្នឹងរៀបការជាមួយណារៀបការទៅហើយតែពីរនាក់ហ្នឹងបដូរបដាច់ងប់ចោលរៀងខ្លួនណាដើមហេតុយើងត្រូវមើលការបដិវត្តទៀវនាងបានធ្វើការបដិវត្តទៅរឿងប្របីនីរបស់ម្ដាយរបស់សង្គមដែលមានទស្សនៈមួយពោលថានំមិនធំជាងនាលនំមិនធំជាងនាលពាក្យរបៀបនេះបើយើងយកមកនិយាយយកមកប្រើនៅពេលបច្ចុប្បន្នឬក៏ប្រើនៅពេលនោះក៏បានដែរយើងឃើញថាជាពាក្យដែលសង្កត់សង្កិននៅខួរក្បាលរបស់ស្ត្រីរបស់នារីទាំងឡាយនឹងឯងមិនអោយងើបមុខងើបមាត់រួចទេមិនអោយងើបមុខងើបមាត់រួចទេតាមពិតសមត្ថភាពរបស់ខួរក្បាលមនុស្សទាំងអស់ទាំងប្រុសទាំងស្រីនឹងគឺថាមានសមត្ថភាពគ្មានដែនបញ្ចប់ទេប៉ុន្តែដោយសារតែយើងមានអបប័យនេះទំនៀមទម្លាប់ហើយបើអ្នកសាសនាទៀតគឺបន់បាបសង្កត់ជាប់នឹងឯងការបញ្ចាញ់នៅខួរក្បាលរបស់ខ្លួនសិតតែមានដែនកំណត់អូបន្ទាត់គូសផែនទីដើរក្នុងខួរក្បាលខ្លួនឯងមិនអោយលើសពីបន្ទាត់ដែលខ្លួនគូសនឹងឯងឃើញណាមានហ៊ានគិតលើសពូឯងវិញចេះអីអត់ហ្មងនិយាយពាក្យហ្នឹងហ្មងនិយាយទូទៅឯងមានគិតលើសពូឯងព្រោះបន្ទាត់ហ្នឹងត្រូវដាក់មកត្រឹមហ្នឹងតែគិតលើសអត់មានគេនិយាយចឹងមែនថាគិតលើសមិនបានអីអត់មកឧទាហរណ៍ណាសុំជាស្រ័យនិយាយហ្នឹងមិនចង់ឌៀមដាមអីទេអត់ហ្មងនិយាយដោយសារលើសពាក្យហ្នឹងចឹងយើងនិយាយតាមពាក្យដែលយើងធ្លាប់ដឹងធ្លាប់ឮមកចឹងហេតុអីបានយើងគិតលើសមិនបានព្រោះគាត់បានប្រាប់ហើយតាបើថាកុំថាឡើយដល់ទៅធ្វើគេថាបើមិនចង់ខូចទឹស្ដីគាត់បើមិនចង់ខូចកុំធ្វើហ្នឹងអាហ្នឹងមិនមែនទឹស្ដីគាត់ទេគឺទឹស្ដីក្នុងសង្គមបើមិនចង់ឲ្យគេដឹងកុំធ្វើប៉ុន្តែសម្រាប់គាត់ហ្នឹងថាកុំឡើយតែធ្វើសំបីតែមានចិត្តគិតអញ្ចឹងគិតវាមិនបានទៅទៀតឃើញណាគិតវាមិនបានគិតលើសវាមិនបានហេទៅណាទៀតឡើយមកវិញ
ការដែលធ្វើបដិវត្តនៃទាវនឹងឯងគឺប្រឆាំងអានឹងទ្រឹស្ដីដែលជាប់តាំងពីដើមថានំមិនធំជាងនាលដែលខ្ញុំកណ្ដាលសមាភិបថាគំនិតរបៀបនឹងឯងគឺបានយកទៅសង្កត់ក្របនៅខួរក្បាលកូនចៅរបស់ខ្លួនឯងនឹងមិនអោយងើបរួចហ្មងណាមិនអោយងើបរួចសង្កត់ចោលអញ្ចឹងហ្មងណាដល់ពេលអញ្ចឹងកូនទាំងឡាយស្ដាប់ពាក្យម្ដាយអើតើតាណាដែលគេមិននិយាយថាអេឪពុកម្ដាយចាស់ទុំគេអប់រំគេចង់ឲ្យយើងល្អអញ្ចឹងយើងចង់ល្អយើងត្រូវធ្វើតាមគាត់យើងត្រូវធ្វើតាមគាត់ហើយកូនឯងចូលមកលប់បៃខែនឹងត្រូវរៀនឲ្យចេះឲ្យសពដូចញាតិញោមមើលដឹងហើយរឿងអឺនៅក្នុងបទចម្រៀងដែលពេលចូលមកលប់នឹងម៉ែប្រដាំថាទៀវកូនស្រីកូនចូលមកលប់រៀនឲ្យសពគ្រប់នៅមុខវិជ្ជាមហោបទេអីអញ្ចឹងទៀវក្នុងបៃខែនឹងគ្នាខំប្រឹងរៀនហើយមុខមហោបមុខអីរៀនអីថារៀនតែនឹងរឿងចុងភៅនឹងជាពិសេសហ្មងការរួចវិច្ចបំវិច្ចចូលចុងភៅបាត់អត់មានណារួចអត់មានណាច្រានទេហេតុអីអញ្ចឹងថាចុះបើម៉ែឲ្យបដៅមកតែអញ្ចឹងម៉ែកូនណាអង្គុយយប់ឡើងអង្គុយប្រាប់កូនណាកូនណាពេលដែលកូនទៅផ្ទះគេកូនឯងកុំមនុស្សខ្ជិលពេកកុំមនុស្សស្អីពេកកូនឯងទៅដល់ត្រូវទៅចូលមើលផ្ទះបាយមើលទឹកពាងមើលឆ្នាំងបាយបើមានផ្ទះគេក៏ដោយគឺយើងជួយដងទឹកដាក់ពាងជួយដាំបាយដាំទឹកក្នុងនាមយើងជាកូនស្រីហើយកូននឹងទទួលបានអញ្ចឹងបើមិនស្ដាប់ចាស់ទុំហ្មងបើថាអក្រក់នោះបើមិនស្ដាប់ថាយើងអក្រក់អញ្ចឹងទៅហ្មងការរួចថ្មីថ្មងក៏ដោយអាមានថ្មីថ្មងក៏ដោយហើយអាប្របីនេះនៅក្នុងសង្ឃៈធននឹងក៏មានអាកលែងនោះទៅទៀតមានអាកលែងនោះទៀតខាងកូនស្រីអញ្ចឹងខួរក្បាលទទួលការអប់រំមកពីផ្សេងៗមានតែប៉ុណ្ណឹងបើពីម៉ែឪក៏អញ្ចឹងមកពីសាសនាអញ្ចឹងមកពីដូនតាអញ្ចឹងគឺចូលផ្ទះបាយអញ្ចឹងបិទនៅខួរក្បាលស្រីៗជាច្រើននៅចំនួននោះបិទជាច្រើនត្រូវបានបំបាក់ចាញ់ពីក្រោយពីរាជការនាងលាវយីមកនិយាយលាវមកគឺត្រូវបានបិទជាច្រើនប៉ុន្តែនេះពេលសម័យឥឡូវនេះនេះពេលបច្ចុប្បន្ននេះដោយសារពួកអឺរ៉ុបអីគេមានការជឿនលឿនគេប្រលែងកូនកមុំដោយកូនកន្លោះដោយចាប់ពីអាយុ18ឆ្នាំប្រុសស្រីនឹងគេប្រលែងឲ្យប្រើខួរក្បាលខ្លួនឯងឲ្យដើរគ្មានទីបញ្ចប់ដល់អញ្ចឹងទៅឃើញណានយោបាយពួកអិសរាជជនអ្នកប្រាជ្ញទាំងអ្នកប្រាជ្ញជាច្រើននៅក្នុងលោកយើងនេះមានទាំងប្រុសមានទាំងស្រីដោយសារអត់សង្កត់អានំមិនធំជាងនាលនឹងឯងចុះហេតុអីបានកូនហេតុអីបានអតិការប្តីរបស់អារម៉ង់ថាអញ្ចឹងទៅរងថ្ងៃនឹងប្រទេសអារម៉ង់ដឹកនាំដោយមនុស្សស្រីអតិការប្តីម៉ាខែលនឹងហេតុអីបានគាត់ទៅធ្វើជាប្រធានធិបតីរបស់អារម៉ង់បានបើសិនណាម្ដាយគាត់អត់មែនអញ្ចឹងផងតកូលគាត់ពួយគាត់មែនអ្នកធំអញ្ចឹងផងម៉េចក៏គាត់ទៅធំជាងនាលបាននំនឹងម៉េចធំជាងនាលបានថាទាល់តែញោមនឹងបើកចង្ហោគម្របនាលបនញោមនឹងដកចាញ់មកទុកឲ្យកូននឹងប្រើអាខួរក្បាលគិតកន្លែងនឹងកុំឲ្យជាប់ដុតដាមកុំយកប្របីនេះនឹងទៅសង្កត់ខួរក្បាលបានពួកនោះខ្លាំងពេកអញ្ចឹងបានខ្ញុំកណ្ដាលស្មារតីសរសើររឿងទៀវដែលធ្វើបដិវត្តអាកន្លែងនឹងទុកជាគំរូដល់អ្នកដែលនាំគ្នាសិក្សារៀនសូត្រជំនាន់ក្រោយណាហើយទុំដូចគ្នាប៉ុន្តែសូមអធិស្ឋានស្រីកន្លែងនឹងប្រហែលជាយើងត្រូវវិភាគសាច់រឿងនឹងទៅទៀតរឿងផ្សេងទៅទៀតអាចថារឿងអីកើតឡើងពីចំនួនមុនមិនដឹងទេព្រោះខ្មែរយើងមានពាក្យមួយជាចម្រៀងផងជាពាក្យស្លោកផងគេថាបងសឹកស្ដាយភ្នោះបងបួសស្ដាយស្រីអីមិនដឹងទេណាប៉ុន្តែពាក្យពេចពាក្យគ្រូជួនផ្អែមជួនជូតាក៏ថានឹងគឺពាក្យគ្រូនឹងគឺយើងស្ដាប់ណាគ្រូមានទំនួនណាគឺគ្រូនឹងពាក្យថាគ្រូនឹងមកពាក្យថាគិរុកករដាក់ស្អុកណាគិរុកនឹងប្រែថាធ្ងន់ជាទំនួនសម្ដីបនគ្រូនឹងក៏ថាធ្ងន់ណាយើងតែងតែស្ដាប់កូនសិស្សទាំងឡាយអន្តេវាសិកទាំងឡាយនឹងតែងតែស្ដាប់គ្រូអញ្ចឹងប៉ុន្តែរឿងជាមួយនឹងទុំហេតុអីបានទុំមិនស្ដាប់គ្រូ
ប្រាប់នឹង2 3ដងទៅទៀតមិនធម្មតាហៅមកហៅមកដល់យំយេជាមួយពេជ្រនឹងឯងចង់សឹកទ្រាំបានគ្រូខាត់ពីម្ដងបានដែរឥឡូវមកនេះនេនឯងនឹង2ឥឡូវអាកណានឹងកណានឹងវាយលេខឲ្យមើលមើលលេខឲ្យបន្តិចមើលសឹកបានខែណាឆ្នាំណាចាប់កដាចាប់ដៃសមកវាយលេខអតបៈអទេសមកទុំឯងសឹកចុះខែបោះបានអើពេជ្រឯងសឹកចុះខែបោះបានទុំឯងឈប់ខានមិនប្រសើរចាំដល់ប្រសាសឹកសំដើសឹកហើយសឹកហើយនៅលើបានជាធំលួងលុះធ្លាក់ខ្យល់ដៅដល់នេនទុំត្រូវខ្យល់ខ្វល់ប្រជុំក្រវល់ប្រវាយដល់នេនទុំទួញយំទុំយល់72ណាមួយព្រួយប្រានបានសឹកមួយទៀតព្រួយនឹកទៀវនៅទីនៅទល់ដបងខ្មុំសំសែងីសំម្លេះអូនបានគេទេដឹងអើយក្នុងកណាប់ក្នុងសាច់រឿងនោះតើអញ្ចឹងរៀបរាប់អញ្ចឹងណាមើលមើលខែពេជ្រឯងសឹកចុះខែបោះបានខែបោះនឹងបានតែទុំឯងឈប់ខានមិនប្រសើរទុំឯងត្រូវផ្អាកសិនចាំដល់វសាសឹកសំដើសឹកហើយនៅលើបានជាធំរះសៃឡើងដល់ខែផ្សាកណោះសឹកហើយនៅលើបានជាធំដល់ពេលទុំនេះមិនបានណាលួងលុះធ្លាក់ខ្ចោលដៅដល់កដឹកត្រូវខ្ចោលខ្វល់ប្រជុំអំពលដល់ទុំណាឃើញណាពេលទៅត្រូវខ្ចោលចាប់ដើមនៅមិនបានហេតុអីបាននៅមិនបានកន្លែងហ្នឹងអាមាថាណាពីរនាក់ហ្នឹងសង្ស័យខូចខិលគ្នាដែរមើលទៅដូចលោកគ្រូនោះហើយមើលទៅអេយ៉ាថាថាបានចាស់ទ្រាំបានទ្រាំបាននៅសល់ប្រហែលខែមាក់មើលបោសបោសបោសមាក់ប្រគុណចែកប្រសាទនៅសល់តែប្រហែលខែហ្នឹងទ្រាំបានសឹកបាត់ទៅចំទាស់នឹងគ្រូទៅទៀតហើយសឹកនឹងតរោសឹកនឹងកបាលដបោកទៅសឹកអត់មានអ្នកណាទេសឹកកបាលដបោកទៅទៀតសុំបច្ចៈដល់ញាតញោមប្របីនេះទៀតហើយគឺទៅថ្ងៃហ្នឹងមានរឿងដែលនិយាយមិនចេះចប់នឹងមែនស្រុកខ្ញុំកណាសមាភិបបើសិនណាតិតណាដែលទៅសឹកនឹងកបាលដំបោកអើបើសឹកកន្លែងណាក៏បានដែរប៉ុន្តែគេប្រើពាក្យមួយឲ្យតែសឹកខុសពីអត់មានគ្រូអព្យាគេថាសឹកកបាលដំបោកអីគឺគេទុកថាអន្តិតនឹងចង្រៃអន្តិតនឹងឯងចង្រៃញោមអើយទៅឡើងលេងផ្ទះណាអើធម្មតាបើថាទ្រាំមិនបានដល់ថ្នាក់សឹកណាអន្តិតនៅតាមស្រុកស្រែយើងទ្រាំមិនបានដល់ថ្នាក់សឹកអត់សូវមានរឿងអីច្រើនទេទី1ហ្នឹងគឺរឿងទៀវហ្នឹងហ្មងទៀវនៅភូមិហ្នឹងហើយមើលទៅថាទី1ហ្នឹងគឺរឿងទៀវហ្នឹងឯងអញ្ចឹងបានគេតែងនិយាយថាចិនគេតែងនិយាយថានៅខាងក្រោយសំណាក់ស្រីស្អាតណានៅក្រោយសំណាក់ស្រីស្អាតសិតតែជាធ្នូសិតតែជាសាក់សពសិតតែជាឆ្អឹងរបស់អ្នកក្លាហាននោះញាតិញោមយល់តែមិនទៅនឹងនៅក្រោយសំណាក់ស្រីស្អាតនឹងគឺសិតតែជាសាក់សពអត់ជាសិតតែឆ្អឹងរបស់អ្នកក្លាហានពួកអ្នកក្លាហាននឹងវាឆ្លងមិនផុតពីដំណាក់មួយនឹងសោះឆ្លងមិនផុតពីដំណាក់ស្រីស្អាតស្រីសោះនឹងសោះវាយ៉ាប់អញ្ចឹងអញ្ចឹងអត់មកថាទី1សឹកក៏ព្រោះតែរឿងទៀវនៅភូមិនឹងឯងភូមិយើងដោយភូមិគេក៏ដោយទី2ឃើញគេសប្បាយឃើញគេភ្លើតភ្លើនវងបាសវងភ្លេងស្អីស្អីទៅតាមរបៀបនឹងដែរទៅដល់អញ្ចឹងគ្រូមិនអោយសឹកទ្រាំមិនបានមានតែសឹកខ្លួនឯងបកស្បង់ចំពោះទៅបាត់ទៅប៉ុន្តែបញ្ជាក់ដល់ញាតញោមថាវាអត់មានចង្រៃទេអត់ចង្រៃទេគ្រាន់ថាបើធ្វើអញ្ចឹងវាអត់សមរម្យតែអត់ចង្រៃទេអត់សមរម្យនឹងគ្រូមិនអោយសឹកក៏យើងប្រឆាំងនឹងគ្រូដែរគ្រាន់តែមិនសមឃើញណាយើងមិនចង្រៃទេប៉ុន្តែយើងប្រឆាំងជំទាស់នឹងគ្រូទី1ទី2នឹងឯងនៅពេលដែលយើង
យើងសឹកដែលយើងជំទាស់នឹងគ្រូដែលគ្រូហាមឲ្យយើងទៅសឹកកន្លែងផ្សេងកន្លែងអីអត់មានអ្នកណាប្រសឹកឲ្យយើងហ្នឹងក៏អត់សមរម្យដែរប៉ុន្តែបើនិយាយដល់តាមព្រះវិន័យតាមអីមែនទេហើយចង់ទៅសឹកឯណាក៏សឹកទៅលោកយើងហ្នឹងណាលោកយើងគ្រាន់តែប្រកាសថាខ្ញុំកណ្ណាសមភាពសុំអស់ខ្លួនអស់ភាពជាប្រសងហ្នឹងអស់ភាពជាអ្នកបួសអស់ហើយអស់ហើយប៉ុន្តែបញ្ជាក់ទៀតថាបើមានណាគេមកចាប់បោកស្បងបោកឈ្មោះយើងដែលយើងអត់មានបដិញ្ញាចិត្តថាលាភេទជាប្រសងភេទជាបព្វជិតហ្នឹងយើងនៅតែអញ្ចឹងរហូតដូចយើងមើលចំនួនមុនចាស់ហែមជីវហែមជីវតោះបីគេពួកបរាំងនឹងគ្នាចាប់យកទៅដាក់គុកនៅកោះត្រឡាចបកស្បងឈោចោលឲ្យស្លៀកខោស្លៀកអាជាប់ក្នុងគុកលោកនៅតែតាំងខ្លួនតាំងចិត្តខ្លួនឯងជាបព្វជិតរហូតជាអ្នកបួសរហូតហើយឆាន់ចង្ហាន់តែមួយពេលទៅទៀតតោះបីទៅជាក្រហាស់លៀកពាក់ក្អាក៏ដោយប៉ុន្តែលោកម្នាក់បានប្រកាសថាលោកម្នាក់បានសន្មតតាំងចិត្តថានឹងលាចាកខ្លួនជាអ្នកបួសទេនៅជាប់អញ្ចឹងរហូតទៅវាអត់មានបាក់ទេរឿងសើប៉ុននិយាយកន្លែងនោះត្រូវលើកវិន័យមកនិយាយព្រោះអីញាតិញោមនិយាយអញ្ចឹងទទួលមិនបានឥឡូវវិលមករឿងទុំទាវយើងបន្តិចចិត្តអស់ម៉ងហើយពេលដែលទាវចាប់ផ្ដើមធ្វើបដិវត្តពាក្យមួយនឹងប្រឆាំងជាមួយយាយផាន់ធំនឹងយាយផាន់អីមិនយាយផាន់ទៀតម្ដាយទាវមានឈ្មោះយាយផាន់ទេក្នុងសាច់រឿងអត់មានបញ្ជាក់ថាម្ដាយទាវឈ្មោះផាន់នឹងទេប៉ុន្តែយើងដោយថាកាច់ទៅរឿងយាយផាន់ដូចរឿងដែលនិពន្ធដោយពេជ្រទុំកវលនេះទេម៉ាក់ធើងហ្នឹងទេមែនទេមែនរឿងណាចេះដល់ពេលអញ្ចឹងយើងមើលទាវចាប់ដើមធ្វើបដិវត្តប្របីនីមួយនឹងដើម្បីទុជាគំរូដល់អ្នកដតៃទាវហ៊ានយកជីវិតទៅបដូបានថាដល់ថ្នាក់ហ្នឹងប្រហែលជាខូចខិលនឹងគ្នាទៅនឹងដូចអស់ពេលបាត់ហើយនេះអត់ទៅមុខរួចទេសរុបសាច់ដៃមនទឹកដែលសឹកទៅខ្លួនឯងអញ្ចឹងទៅភូមិខ្ញុំកណ្ដាលសមត្ថភាពឡើងផ្ទះអ្នកណាដែលគេថាចង្រៃចុះមកវិញគឺគេតែងតែយកទឹកលាងរនាបផ្ទះអញ្ចឹងទៅទៀតវាចង្រៃដល់ថ្នាក់ហ្នឹងទៅទៀតណាវាអញ្ចឹងថាវាមានសពមានគ្រប់ប្របីនេះនឹងមើលទៅដេកនិយាយមកទឹកនិយាយមកអស់ទេនិយាយទៅងប់អស់បែកពងកងខ្លួនឯងក៏មិនចេះចប់ដែររឿងប្របីនេះផ្សេងផ្សេងគ្នាញោមអារឿងចឹងបើញោមចេះសិក្សាស្រាវជ្រាវតាមរោគប្រភពដូចមកលើកឡើងខាងដើមមិញណាទឹកភ្លៀងមកមកពីណាហើយថៃបានវាភ្លៀងផ្ទះមកពីណាវាថៃបានទៅបាញ់នៅនេះបាញ់នៅនោះរោគប្រភពឲ្យតែឃើញញាតញោមនឹងយល់ដោយងាយមកដោយសារពេលវេលាអស់អេ២ថ្ងៃ៣ថ្ងៃចេះឃើញញាតិញោមមានផ្ញើបច្ច័យមកបន្តបន្ទាប់តិចតួចអញ្ចឹងចេះសង្ឃឹមថាខែហ្នឹងអាចនឹងដោះស្រាយរួចឬក៏មិនផ្ញើបន្តទៀតមកណាកុំទាន់ឈប់ពេលវេលាយើងអស់ប៉ុណ្ណឹងចុះជាចុងក្រោយកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពោលា